សូមជម្រាបសួរហើយមេរៀនយើងថ្ងៃនេះគឺសិក្សាអំពីកម្មវិធី design មួយដែលពេញនិយមដែរគឺកម្មវិធី coreldraw អញ្ចឹងកម្មវិធីនេះយើងអាចធ្វើការ design នៅទាំង banner ធំឬក៏ធៀបបុណ្យធៀបការអីជាដើមបាននោះវាងាយស្រួលហើយដើម្បីចាប់ផ្ដើមយើងអាចប្រើប្រាស់កម្មវិធីនេះបានជាដំបូងនេះយើងត្រូវសិក្សាអំពីចំណុចសំខាន់មួយចំនួននៅក្នុងកម្មវិធីដើម្បីឲ្យយើងងាយស្រួលក្នុងការប្រើប្រាស់វាចំណុចសំខាន់ទី1គឺផ្ទៃពណ៌សនេះដែលយើងមើលឃើញនេះនឹងមានកឡោនមួយមានរាងចតុកោណកែងនេះមកផ្ទៃទាំងអស់ហ្នឹងគេហៅថា document window ជាមក document window ហ្នឹងគឺយើងអាចធ្វើការងារផ្សេងបាននៅលើហ្នឹងហើយទំហំក្នុងនេះគឺយើងអាចធ្វើការកំណត់បានដែរដូចជាប្រមាណម៉ែត្រកម្ពស់ប្រមាណទៅតឹងបដៅយើងហ្នឹងទំហំប៉ុណ្ណាយើងអាចកំណត់បានអញ្ចឹងផ្ទៃទាំងអស់នេះមកផ្ទៃហ្នឹងគេហៅថា document window ប៉ុន្តែយើងត្រូវចំណាំថាຂណាតនៃទំហំការងាររបស់យើងប៉ុណ្ណាយើងកំណត់មកគឺវានៅក្នុងប្រភេទ cloud នេះអញ្ចឹងរាល់ការ design របស់យើងដែលបានរួចរាល់យើងត្រូវរៀបចំវានៅក្នុងផ្ទៃ document មួយនេះដែលយើងធ្វើការកំណត់ទំហំកំណត់ຂណាតអីហ្នឹងករណីដែលយើងយកមកទុកខាងក្រៅវាអញ្ចឹងនៅពេលដែលយើងបោះពុម្ពចេញទៅនេះបោះនេះដែលវាជាទំហំຂណាតដែលយើងបានកំណត់សម្រាប់ធ្វើការបោះពុម្ពចេញមួយទៀតគឺយើងត្រូវស្គាល់ត្រូវដឹងនោះគឺខាងនេះផ្នែកពណ៌សំពណ៌នេះគេហៅថា color palette ហ្នឹងគឺជាកន្លែងមួយសម្រាប់ឲ្យយើងធ្វើការជ្រើសរើសពណ៌សម្រាប់យើងយកទៅចាក់ទៅឲ្យ object ឬក៏អក្សរឬក៏អីហ្នឹងពណ៌ដែលយើងស្រឡាញ់ចូលចិត្តហើយពណ៌នេះមានច្រើនតែយើងចាក់ទៅលើ object ហ្នឹងបានតែមួយពណ៌ទេទីហោនេះខ្ញុំចាក់ពណ៌លឿងនេះពណ៌ខៀវអញ្ចឹងវាតែមួយពណ៌ទេដែលអាចឲ្យយើងធ្វើការជើពណ៌ដាក់ទៅលើ object របស់យើងដែលយើងស្រឡាញ់អញ្ចឹងនេះគេហៅថា tool color palette សម្រាប់ពណ៌ដែលយើងយកមកជ្រើសរើសហើយត្រង់នេះវិញ toolbox អញ្ចឹង toolbox នេះគឺជាកន្លែងដែលសំខាន់មែនតើសម្រាប់អ្នក design ឬក៏សម្រាប់យើងយកមកប្រើប្រាស់ជាជំនួយក្នុងការរៀបចំ design លើការងារអ្វីមួយហ្នឹងអញ្ចឹងក្នុង toolbox នេះវាមានច្រើនមែនតើយើងនឹងសិក្សាអំពីវាមួយនៅពេលខាងក្រោយទៀតអញ្ចឹងបន្ទាប់ពី toolbox នេះខាងលើនេះគេហៅថា menu bar ចឹង menu bar យើងដឹងហើយវាបង្ហាញនៅ menu សំខាន់ច្រើននៅក្នុងកម្មវិធីហើយមួយផ្នែកនេះគេហៅថា standard bar ហ្នឹងគឺវាកន្លែងដែលជា shortcut មួយសម្រាប់ឲ្យយើងធ្វើការជ្រើសរើសដូចជាទីនេះសម្រាប់យើងបង្កើតក្រដាសថ្មីឬក៏បើកក្រដាសទាំងការងារចាស់មកធ្វើការបន្ត
ចឹងវាក៏ជាជំនួយមួយរបស់ menu bar នេះហើយត្រង់នេះវិញគេហៅថា document palette មានន័យថាវាជាទីតាំងមួយសម្រាប់បង្ហាញអំពីការជ្រើសរើសនៅ color palette របស់យើងយកមកប្រើប្រាស់នៅលើការងារហ្នឹងអញ្ចឹងមិញយើងបានជ្រើសរើសពីរពណ៌ចុះបើសិនយើងគួរអីផ្សេងទៀតអូទៅចាក់ពណ៌នេះវិញអញ្ចឹងវានឹងបង្ហាញនៅខាង document palette នេះអញ្ចឹងនៅពេលដែលយើងជ្រើសរើស palette អីវានឹងបង្ហាញនៅទីនេះនៅ document palette ហ្នឹងអញ្ចឹងយើងងាយស្រួលយើងនៅពេលដែលយើងចង់បានពណ៌ដដែលហ្នឹងយើងមិនចាំបាច់មក tool color palette នេះទេយើងប្រើទៅលើ document palette នេះតែម្ដងពេលខ្លះនៅខាងនេះវាច្រើនពេកយើងអាចច្រឡំអញ្ចឹងនៅខាង document palette នេះគឺវាបង្ហាញតែពណ៌ណាដែលយើងបានជ្រើសរើសយកមកប្រើប្រាស់នៅក្នុងការងាររបស់យើងទេហើយមកត្រឹមនេះគេហៅថា property bar អញ្ចឹងវាជាជំនួយរបស់ tool មួយហើយមួយទៀតគេហៅដែលយើងមើលឃើញមានលេខ40 50អីហ្នឹងគេហៅថា rule bar អញ្ចឹង rule bar ហ្នឹងវាសំខាន់ដែរវាអាចឲ្យយើងធ្វើការជ្រើសរើសបន្ទាត់ rule ហ្នឹងយកមកកំណត់នៅទំហំណាមួយរបស់ការងាររបស់យើងដើម្បីងាយស្រួលក្នុងការរៀបចំយ៉ាងម៉េចឲ្យវាមានទំហំប៉ុនគ្នាឬក៏ដាក់ឲ្យស្មើគ្នាជាដើម rule bar អញ្ចឹងយើងចង់លុបវិញយើងក៏ចុចលើវាទៅហើយចុច delete key ឬក៏ចុច mouse ស្ដាំយកពាក្យ delete តែម្ដងដូចគ្នាយើងចង់លុបវាចេញវិញនឹងតកតងនឹង rule bar បាទចំណុចសំខាន់មួយទៀតគឺយើងសិក្សាមើលទៅលើផ្នែកគេហៅថា document navigation ជាងកន្លែងហ្នឹងគឺសម្រាប់បង្ហាញចំនួនផ្ទាំងការងាររបស់យើងនឹងមានចំនួនប៉ុន្មានឬក៏ឲ្យយើងអាចធ្វើការបង្កើតផ្ទាំងការងារបន្ថែមបាន1 2 3ចឹងទៅអញ្ចឹងវាបាក់យើងអាចបន្ថែមបានច្រើននៅក្នុងហ្នឹងហើយសូមអរគុណសម្រាប់វីដេអូដំបូងនេះក្នុងការបង្ហាញពីចំណុចសំខាន់របស់កម្មវិធី coreldraw ហើយយើងនឹងជួបគ្នាលម្អិតអំពី tool bar អំពី color palette នឹងចំណុចសំខាន់ជាច្រើនទៀតដែលនៅតកតងជាមួយកម្មវិធីដែលយើងត្រូវប្រើប្រាស់ហើយអរគុណច្រើនយើងជួបគ្នានៅវីដេអូបន្ទាប់ហើយសង្ឃឹមថាបងប្អូនទាំងអស់គ្នាជួយចុច like subscribe ឬក៏ share អីដើម្បីយើងបានទទួលនៅវីដេអូថ្មីៗបន្តទៀតសូមអរគុណ